លោកអ្នកនាងនិងប្រិមិត្តអ្នកស្ដាប់វិទ្យុជាតិកម្ពុជាទាំងអស់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តជាមួយលខោនបាសាក់រឿងដំរីក្បាល3កណ្ដឹង3000ដែលជារឿងបុរាណខ្មែររៀបរៀងនិងដឹកនាំសម្ដែងដោយលោកច័ន្ទអេងសម្ដែងដោយក្រុមសិល្បៈបុរាណវិទ្យុជាតិកម្ពុជាតួសម្ដែងមានផ្នែកបុរសចិនផាត់ដោយលោកច័ន្ទអេងចិនផៃដោយលោកកែវយិតយ៉ាងស្ដាច់ដោយលោកឈិនឈៀងវិបលបុត្រដោយលោកព្រំម៉ាញសុភរាជដោយលោកទូចលៀងអេសីដោយលោកហ៊ុនហេងសេនាដោយលោកយុសសាទផ្នែកនារីនាងកេតសង្វាដោយអ្នកស្រីប៉សំអល់ចិនបុប្ផាដោយអ្នកស្រីណយស៊ីថាកាត់តនដោយអ្នកស្រីណយសំណាងកាត់តើនដោយអ្នកស្រីអុកសុផាភីលៀងនិងកាលីដោយអ្នកស្រីស្រុនសុខហេងផ្នែកភ្លេងលោកទេផាតកាន់ត្រអ៊ូលោកខៀវហ៊ុនកាន់ត្រឆេលោកយុនភីកាន់ខឹមតូចលោកនុតសរឹមកាន់ខឹមធំលោកម៉ែនសខនកាន់ខ្លុយលោកស៊ុំសំអានកាន់ស្គរលោកទូចលៀងកាន់ឡាវលោកឆាំងទីកាន់ប៉ាន់តទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តភាគទី1នៃលខោនបាសាក់រឿងដំរីក្បាល3កណ្ដឹង3000ដូចតទៅI'm not afraid to die.
ជូនទៅទៅមកសិនតែទៀតធម្មនឹងអត់សុបាយទេយើងទៅមុខបន្តិចទៀតណាបងយើងនៅលេងធម្មនឹងបងណយណែកុំឲ្យម៉ែយើងមកពីម្ការវិញអូអូយើងអត់ឃើញគាត់ភ័យណាអូនគាត់ភ័យនឹងអត់សុបាយទេខ្លាញ់នឹងអត់សុបាយទេលេងនឹងបងណយទៅមុខបន្តិចទៀតទៅអូនោះតម៉ែម៉ែយើងមកវិញណាអូយើងអត់ភ័យទេไปไปนี่ห้ามเยอะหาโอนาวยาผมเอาเยเล่นชายาคลาดมีนเดอันตรายเยคอยคุ้มเยจงไรเยចេះតែជឿគាត់ហើយមិនដែលឃើញម៉ែវាយមកប៉ឹកផងអើមិនដែលម្ល៉េះនឹងចាំមើលតាដែរឈឺហើយអើនេះយើងមកកាន់តែឆ្ងាយហើយណាប្រយ័ត្នតារត់ផ្លូវទៅផ្ទះវិញអត់ឃើញកូនហើយលេងទំនឹងបងហើយអើយអូនណាទៅមុខបន្តិចទៀតអូបងបងឯងមើលនោះអីគេនៅខាងមុខលឹមនោះគេនាំគ្នាដើរទៅណាអីច្រើនម៉ែទៅលេងនឹងគេបងទៅទីអើកុំទៅអូនខ្លាចម៉ែវិញណាអត់ដែលឃើញមនុស្សចានចឹងផងបើបងឯងមិនទៅខ្ញុំទៅហើយទេទេកុំទៅអូនកុំទៅជុំទៅហើយទៅស្បាយគុំអូនណាចុះស្បាយ
បើបួលមកអត់ព្រមមកទេដល់តែមកមើលអត់ពេចនេះដែរអូឲ្យបងបិទនេះទៅអញ្ចឹងណោះតោះឥឡូវទៅផ្ទះវិញកុំឲ្យម៉ែរកយើងមើលតិចទៀតទៅបងអូនោះបងឯងមើលខាងមុខនោះគេនាំគ្នារំជប់ជុំគ្នាល្អណាស់បងតោះបើជាតិគេទៅមុខបន្តិចទៀតមើលទៅបងកុំអូនជាតិណាខែទីខ្លួនងប់មកមកបាទតាមខ្ញុំមកអូនឯងនេះអត់ស្ដាប់បងនេះមកជាតិគេឆ្លងតាណាជាតិគេណាអបជាតិគេឆ្លងគេយាយយាយមកមកនេះឆ្លងគេអស់លោកលោកស្រីនិងបងប្អូនទាំងអស់ប្រុងប្រៀបរៀបចំខ្លួនប្រករណាជាអង្គម្ចាស់ជីវិតតម្កល់លើត្បូងនិងអគ្គមហេសីស្ដេចយាងមកប្រថាប់លើព្រះពន្លាហើយណាសូមក្រាបថ្វាយបង្គំសូមក្រាបជីវិតតម្កល់លើល្អហើយអស់លោកសូមអញ្ជើញរកកន្លែងគួរសមណាអស់លោកមន្ត្រីសេនាបតីស្រីស្នំក្រមការទាំងឡាយជាទីស្នេហាខ្ញុំមានបិតិប្រម៉ោតជាអ្នកកបកាចំពោះអស់លោកដែលបាននាំគ្នាមករៀបចំប្រះពលានិងសង់រោងយ៉ាងស័កសមក្នុងឧឈានដ៏ធំដើម្បីធ្វើបុណ្យចម្រើនប្រជជនខ្ញុំនេះដូច្នេះសូមអស់លោកនិងប្រជានរាដែលបានមកយ៉ាងច្រើនកកញ៉ាំងកម្មវិធីបុណ្យនេះឲ្យកាន់តែមានភាពអធិកអធមទ្វេឡើងទៀតសូមនាំគ្នាទស្សនាកំសាន្តនៅលបែងរបាំនិងការតាំងពិព័រណ៍ផ្សេងផ្សេងតាមចំណងចំណូលចិត្តដោយសេរីសូមចាប់ផ្ដើមបើកម្មវិធីចុះរបាំសូមចាប់ផ្ដើមសម្ដែងចាប់មើលបើបាទចូលចូលតាមគេចូលទៅមកបងចិនផាត់យើងជាគ្នាទៅមើលរបាំនៅខាងមុខព្រះពលានោះវិញណោះទៅមនុស្សយីអូនជាណាអីទេមកមកតាមខ្ញុំមកចាំតាអុយមកអីទៀតមិនមិនឃើញទេអត់អីទេអូបងគេស្ងៀមពេញអាចអាចណាដូចតែបបតដល់មកយើងឲ្យយើងមើលអញ្ចឹងសំសំណាអូនណាខ្ញុំរៀនតាមតាំងគេសោះណែណែគ្រប់ឲ្យមកយើងមើលខ្លាច់ខ្លាច់គេថាឲ្យណាណែណែយកមកឲ្យយើងណាអត់អីទេអត់អីទេបងឯងលើពួកអ្នករំមកចេះតែញញឹមមកយើងហើយបោះដៃហៅយើងទៀតណាណែណែឲ្យមកណែណែវិញក៏មកខ្ញុំមកអត់សមណាអ្នកណាតូចណាស់ជាខឹងណាស់មើលគេមើលពួកយើងហីដូចមានរំតាមយើងណែណែមកនាងតូចណែនាងតូចចូលមកមួយចូលមកណែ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 រំតាមនាងទៅណាណែអត់ព្រមមិនបានទេលោកអើយស្អាតស្អាតណាស់ណាចូលមកមួយមកចូលមកណាឯងនេះមកវាមានខោឯខោមកចូលចិត្តចិត្តនេះណាអត់ទេមីអាយរំនឹងចុះខ្ញុំរំតាមមីអាយនេះបានហើយមើលណាអើយសំដីឲ្យចក្រៃក្រងឲ្យគួរខ្លាញ់ណាណាអត់ស្មានបានទេវិញមីក៏មកថាខ្ញុំខ្ញុំថាខ្ញុំខ្ញុំរំដី
ធម្មក្មួយម៉ាស្លាប់ហើយមានកូនចូលចិត្តមីងម៉ាធម្មហើយហើយហើយម៉ែហើយហើយក្មួយអញទៅនៅមួយមីងណាមីងរៀនឲ្យចេះរស់ណាធម្មក្មួយម៉ាអត់ទេអត់ទេខ្ញុំមានម៉ែដែរខ្ញុំអត់ទៅនៅជាមួយមីងអញទេតែក៏ដោយក្មួយអញមិននៅមួយមីងណាមីងរៀនឲ្យចេះរស់ទៀតណាអូយទៅរំទៀតទៅខ្ញុំរំតាមឲ្យចាស់យកទៅហើយឲ្យម៉ែខ្ញុំមើលទៅរំវិញទៅមីងមីងមកមកមើលគេផ្អើលចំបងចំបងណាអីទីក្មួយអស់លោកកូនណាសេះកន្លែងរបាំមិនគឺវាជ្រួលច្បល់ខ្លាំងម៉េះហ៎កូនណាសេះអូអូអឺកូនណាសេះមានក្មេងពីរអ្នកពួកអ្នករំកំពុងចាប់ថើបបលែងខ្លាំងណាក្រាប់តួលោកទៅចាប់អាក្មេងនោះយកមកឲ្យខ្ញុំមើលគូណាសេះមកអូយពូលែងខ្ញុំទៅពូកុំចាប់ខ្ញុំណែខ្ញុំនាំមកអូនខ្ញុំទៅផ្ទះខ្ញុំវិញហើយស្ដេចមានបន្ទូលឲ្យហៅណាខ្ញុំពូហើយខ្ញុំវិញទៅខ្ញុំអត់ទៅទេខ្ញុំអត់ទៅទេស្ដេចវាយខ្ញុំមិនអីទេមកអាក្មេងកំឡៅខ្ញុំទៅពូអើយឯងកូនចាំអាណាមកធ្វើឲ្យខូចរបៀបរៀបរយក្នុងពិធីបុណ្យអញអស់យ៉ាងនេះហ៎បាទខ្ញុំកូនម៉ែខ្ញុំពូស្ដាច់ខ្ញុំទៅបាទខ្ញុំណែអាច្រោមកអាអញក្មេងដឹងយល់ឡើយឲ្យជួលនេះច្រោបលច្រោមកខូចខូនអញណាឯងគ្មានដងាខ្យល់អោយជួលេក្របលក្របលខូចបងអញញ៉ាអញចង់តែហឹកឈាមហឹកឈាមកុំមិនអោយសល់សងម៉ែអង្ឡាអនុអនុគ្មានប្រដៅអាទៀខ្ញុំអត់អើទេមានតែម៉ែនឹងយាយគាត់បដៅខ្ញុំថាកុំអោខ្ញុំដើរលេងឆ្ងាយខ្លាចមានរឿងខ្ញុំអត់អោខ្ញុំពួកឯងទេខ្ញុំពួកឯងកុំអោរឿងខ្ញុំអីខ្លាចម៉ែខ្ញុំបាយបងខ្ញុំណាពូនេះចំគួតម៉ែឯងហ្នឹងណាចេះខ្លាចឯងចេះខ្លាចត្រង់បុនអញឯងធ្វើឲ្យខូចរបៀបរៀបរយអោះឯងអត់ខ្លាចអត់ខ្លាចអញទេហ៎អាយអត់ប្រាអញទេអាបងនេះណាអាបងនេះមិនចេះមើលប្អូននេះអាយមិនចេះមើលប្អូននេះអាយមិនចេះមើលប្អូននេះយ៉ាខ្ញុំមើលដែរតើប៉ុន្តែមីងមីអូនហ្នឹងឯងចេះតែមកញិចក្តិចហើយថើបខ្ញុំណាអូនខ្ញុំហើយពួកអញតបៃខ្ញុំទៀតចាំមើលខ្ញុំប្រាប់ម៉ែខ្ញុំហើយអញមិនបានទុកពួកឯងឲ្យរស់វិលទៅស្រុកប្រាប់ម៉ែឯងវិញជាដាច់ខាតឯណាស់ណាអរអត់ឡាយសេះយកអាក្មេងប្រហើនពីរណាក់នេះទៅដាក់ក្នុងទ្រុងចោលទៅលីទេទទួលព្រះរាជបញ្ជាក្រាបទូលដាច់អើយកុំយកខ្ញុំទៅណាកុំយកខ្ញុំទៅណាកុំយកខ្ញុំឲ្យខ្ញុំទៅផ្ទះវិញទៅពូខ្ញុំមិនបានទេទៅយ៉ាថាទៅទៅបងទៅផ្ទះយើងវិញធ្វើមិនទៅបានបើគេយកយើងមកដាក់ក្នុងទ្រុងអញ្ចឹងអាពូពូអស់នឹងកាចហើយចិត្តអក្រក់ណាស់អត់ដូចម៉ែយើងទេ
វាដាក់យើងក្នុងធុងហើយអត់ឲ្យបាយទឹកយើងហូបទេខ្ញុំមានបាយសឹងអីអូនអើយបងក៏សេកលៀនស្ទើរបោចពោះដែរតែយើងមិនដឹងទៅរកណាទេអូនបងឯងសុំអាប់អាប់ពួកពូយាមយើងនឹងទៅបងអត់ហ៊ានទេខ្លាចគេវាយបងទៀតណាម៉ែអើយម៉ែអើយយកបាយឲ្យខ្ញុំហូបផងកូនក្លៀនបាយណាចិត្តភ័យអូនម៉ែយើងពេលដែលមកវិញហើយអោយើងអត់ឃើញដឹងជាគាត់ភ័យយ៉ាងណាទេហើយបើដឹងថាយើងមានទុកទោសយ៉ាងនេះតើគាត់គ្រប់គ្រួលអូនសារយ៉ាងណាខ្ញុំដឹកម៉ែយើងណាបងម៉ែអូនឯងយកទៅនេះម៉ែអូនណានោះអត់ល្អទេ
ងក្លៀនបាយណាអូហោះណាអូនណែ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 អានេះល្អណាអានឹងស្អីគេអូរូបតាចាស់កាន់ឈើច្រត់យកទៅឃើញនេះដើរចង្កុកចង្កុកចង្កុកអត់យកទេអត់យកទេអាចឹងនោះខ្ញុំអត់យកទេយកទៅអូនខ្ញុំអត់យកទេភ័យអូនបងធ្វើអីក៏អត់ត្រូវធ្វើអីក៏អត់ត្រូវអ្នកម្ដាយកូនទាំងពីរកំពុងវេទនាណាចំណភ័យអូនឯងជប់យំទៅណាអូនណាចាំបងធ្វើឲ្យទៀតអត់ចង់បានទេចង់បានបាយហូបបងទឹកអូនណាទីណែអូនអានេះពេញចិត្តទេបងអានឹងអាចណាអាចទេអាចណាណែបងបងស្អីឯងនៅឈរក្បែរនឹងកុំជីទុកឲ្យខ្ញុំជីទេទេចិនភ័យអូនកុំអាតន់ជីហ่ะចាំចាំចាំឲ្យរឹងសិនណានៅក្នុងណាគាត់ទាំងឯងលេងសិនបានហើយអូនកាលណាបងឯងរឹងខ្ញុំជីលេងហើយហើយណែបងស្អីជីពីមុខខ្ញុំធ្វើមកវិញបងចិនផាត់ឯងដើរពីក្រោយណាអើតែអត់អញ្ចឹងវាអត់ចេះដើរទេអូនវាដៃអត់តាមើលមើលវាដៃអត់វាអត់ចេះដើរហងហ៎មើលមើលចេះតែមើលមុខខ្ញុំមកអីឈប់យំបងស្អីចេះមើលខ្ញុំមកតែលេងទៅអត់អីលេងទៅនេះស្រីនេះមកក្លងក្លងនេះជក់អាក្មេងទាំងពីរនឹងងាប់អស់ហើយទេដឹងបានចេះលេងសូយំយ៉ាងណាអូគឺមានរូបតម្រៃយករូបស្រីស្រស់កំពុងនាំគ្នាលេងចឹងបានជាវលែងយំណាស្អាតមែនដល់ណែស្អីនេះបាទពូពួករែងទៅលួចរបស់ពីណាមកលេងអូយដាក់គេក្នុងទងជាប់ថាគេទៅលួចបើគេចាញ់រួចគេទៅហោបាយញ៉ាំហើយមែនអូឯងនិយាយអត់ដឹងអីយ៉ាអូបាយមានបាយហូបហ៎ជួរបាយអរៃនឹងមិនបាច់ដោះសាទេណាអាទៅពីនឹងញ៉ាប៉ិតដូចជាពាក្យឯងថាមែនណាសេណាណាសេសូមស្ដាច់ជាងទៅទត់ផ្ទាល់ចុះក្រាបចម្លែកចឹងហ៎អើអីទេណាដំរីក្បាល3កណ្ដឹង 3,000 អូមានរូបស្រីឈរនៅក្បែរនេះផងស្អាតណាស់ព្រមទាំងមានចាឈ្មោះថានាងកេតសង្វាទៀតផងកេតសង្វាកេតសង្វាមាសបងនៅក្នុងលោកនេះបងមិនដែលឃើញស្រីណាមានសម្រស់ស្អាតដូចរូបសំណាករបស់អូនទេតើរូបអូននៅទីណាអូននៅទីណាបងខ្វល់ប្រតិនៅលេងសុខហើយណាអូនយល់តែរូបអូនណែយ៉ាវើពីដៃអត់ណែរូបស្រស់គេស្រីពិតណែយ៉ា
ដីអត់ណេគរុបស្រុកណេស្រីពិតណេយ៉ាឋិតនៅឋានាគរន្តែឃើញភ្លៀបណេយ៉ាចាំសាប្រតិយេប្រាថ្នាអូនយេយាស្នេហាមាសអំមេកេតសង្វាមាសបងបងត្រូវតែស្រាវជ្រាវរកអូនឲ្យតល់តែឃើញណាអូនអូនអញណាបងមើលពូស្ដាច់នៅយំបែបចង់បានរបស់យើងហើយខ្ញុំអត់ឲ្យទេមើលអាឡាអិតទាំងពីរឯងបានរូបស្រីនិងដំរីក្បាល3នេះមកពីណាមកបងខ្ញុំធ្វើឲ្យខ្ញុំលេងទេពូឯងកុំចង់បានរបស់ខ្ញុំណាឯងជាអ្នកធ្វើបាទពូអើម្ចាស់រូបហ្នឹងនៅឯណាបាទនៅហ្នឹងគឺបងខ្ញុំណាពូគាត់ជាអ្នកធ្វើរួចគាត់ឲ្យខ្ញុំហើយពូកុំយករបស់ខ្ញុំអីណែអាប្រភ្លើអញចង់សួរថាដំរីនិងស្រីហ្នឹងរូបពិតរបស់គេនៅស្រុកទេណាបងខ្ញុំអត់ដឹងទេពូពេលដែលអូនខ្ញុំយំពេកខ្ញុំក៏ចេះតែធ្វើទៅពីដៃអត់តាំងហើយក៏កើតតែជារូបហ្នឹងគឺគ្រាន់តែជាការលួងអូនខ្ញុំតែប៉ុណ្ណោះទេពូខ្ញុំយំពូខ្ញុំឃ្លានបាយពេកពូពូស្ដាច់ឯងកំណាញ់ណាអត់ឲ្យបាយខ្ញុំហូបទេអញមិនជឿទេបើឯងមិនដឹងឯងមិនដែលឃើញមិនក៏ឯងធ្វើកើតហ៎បាទខ្ញុំអត់ដឹងមែនណាពូបើឯងនៅតែលាក់ថាមិនដឹងអញ្ចឹងអញនឹងឲ្យគេយកឯងទៅសម្លាប់ចោលបាទបាទខ្ញុំដឹងពូខ្ញុំដឹងកុំសម្លាប់ខ្ញុំដឹងមើលរូបហ្នឹងនៅដល់ណាអូនៅឆ្ងាយណាស់ណាពូឯងក៏មិនស្គាល់ដែរបើអញ្ចឹងឯងស្គាល់ច្បាស់ហ៎បាទច្បាស់អត់ស្គាល់ខ្ញុំស្គាល់ខ្ញុំស្គាល់ពូឯងអាចជួយយើងទៅបានទេហ៎ពូឯងទៅមិនបានទេមានតែខ្ញុំនិងបងខ្ញុំទេតើទៅយកបានព្រោះគេថែរក្សាពិបាកចូលណាស់នេះខ្ញុំច្រឡប់ហើយអូនអត់មិនកូនឯងជំនាញអញ្ចឹងចេះថាទៅមកឯងចាំតើមើលតាមខ្ញុំពិតជាបានឃើញមែនហ៎បាទប៉ុន្តែតើតាពូស្ដាច់ឯងដោះលែងខ្ញុំពីធំនេះទៅហើយឲ្យបាយខ្ញុំហូបនិងបងខ្ញុំហូបឲ្យឆ្អែតសិនទើបខ្ញុំមានកម្លាំងទៅមិនអីទេណាឲ្យតែពិតដូចឯងថាចង់ស៊ីអីក៏អញឲ្យដែរហើយអញទានាចិញ្ចឹមពូឯងនឹងអស់មួយជីវិតតែបើមិនបានឃើញវិញនោះអញតាមសម្លាប់ចោលអស់មកពូជឮទេបាទហើយណាសិនាហ៎បញ្ចេញវាមកកូនណាសិហើយបញ្ចេញវាមកណាហើយរកចំណីចំណុកឲ្យវាស៊ីឲ្យឆ្អែតទៅរួចរៀបស្បៀងឲ្យវាយកទៅស៊ីតាមផ្លូវផងលឺទេណាសិឯងនាំគ្នាទៅចុះយើងប្រញាប់ត្រឡប់ទៅវិញណាបាទពូខ្ញុំមិនទៅយូរទេអាឡូនឹងមកតាមពូសិនមកបាទបាទហុកបាយនឹងយកស៊ីអាហារខ្លះទៅបាទពូបង
ឯងអញ្ចឹងក៏ល្ងងដែរឃើញរួចខ្លួនទេអូនអីចាំមើលចុះតែជាមិនផុតពីវណ្ណកទីកុំគិតច្រើនគិតទៅពីរឿងឆ្អែតសិនស្អាតស្អាតតលហើយម៉ែអើយស្អាតស្អាតមែនណាម៉ែ
ខ្ញុំហាមតាមយ៉ាងម៉េចទៀតកូនខ្ញុំហាមចាស់អូនខ្ញុំហាមអត់ស្ដាប់ទេចេះទ្រាំដែរខ្ញុំហ៊ានហាមឲ្យចេះចូលមកហាមឲ្យម៉ែឯងមើលហ្នឹងអាដល់អញ្ចឹងទៅហើយហាមអញ្ញាញ៉ៃអញ្ញាញ៉ៃគេយកដាក់ត្រង់បាត់ហើយមានអញ្ចឹងបើមីងមីងអស់ហ្នឹងហាមមកដេចកញ្ញាថាខ្ញុំនឹងបងបើខ្ញុំធំខ្ញុំសុំម៉ែទៅដេកជាមួយមីងមីងហ្នឹងឲ្យគាត់ថាបើអស់ចិត្តឲ្យម៉ែអុយពូស្ដាច់នេះអូគេមកចាប់ខ្ញុំនឹងអាអូនយកទៅដាក់ត្រង់ទៅណាម៉ែឃើញទេមកពីកូនមិនស្ដាប់ម្ដាយណាបានជាគេធ្វើបាបកូនយ៉ាងនេះណាកូនម៉ែអើយអាអូនយំនេះយំខ្ញុំធ្វើអីឲ្យលេងក៏អត់បាត់ដែរអើមកពីខ្ញុំអត់ស្រឡាញ់ដល់តែខ្ញុំធ្វើដំរីឲ្យនឹងស្រីម្នាក់ស្រាប់តែតែគេពេញចិត្តបាត់យំម៉ែពួកនោះអាពូយាមធំនោះទៅប្រាប់ពូស្ដាច់ពូស្ដាច់មកម្ដងសាប់យំម៉ែមើលមិនចឹងកូនម៉ែខ្ញុំមានបំណងធ្វើរបស់នេះត្រឹមតែលួងអាអូនទីតែមិនដឹងជាម៉េចស្រាប់តែដំរីដែលកូនធ្វើនោះមានក្បាលទៅដល់13កណ្ដឹង3000ហើយស្រីនោះក៏មានចាស់ឈ្មោះថាកេតសង្វាទៀតណាម៉ែម៉ែអើយណាស្ដាច់នឹងដល់ឃើញអញ្ចឹងជុំស្រឡាញ់រួចឲ្យខ្ញុំនឹងបងទៅរកឲ្យបើមិនទៅឲ្យកូនទៅរកមកឲ្យបាទម៉ែកូនប្រាប់ដែរបាទទេម្ដាយមិនឲ្យកូនទៅទេមិនក៏កូនធានាខ្លួនយ៉ាងនេះខ្ញុំចេះតែថាឲ្យតែគេឲ្យរួចខ្លួនទៅណាម៉ែហើយបងល្ងងអើយល្ងងខំខ្សឹបប្រាប់ខ្ញុំថាកុំអូនកុំកុំអូម៉ែអើយអូណែហាចេះថាចុះបើកុំតាបានខ្ញុំនឹងដាច់ពោះជាប់ក្នុងធុងបាត់ទៅហើយអាឲ្យតែចេះដោះស្រាយយករួចខ្លួនដូចនេះទៅប្រសាណាកូនទេមិនបានទេម៉ែមិនអញ្ចឹងកូនម៉ែព្រោះរឿងនេះអូនចិត្តភ័យបានសន្យាជាមួយពូស្ដេចជាក់លាក់ណាថានឹងធានាទៅយកឲ្យបានហើយបើមិនបានទេនេះនៅតែគេមកស្រាវជ្រាវសម្រាប់យើងងប់អស់ទាំងពូជហ្នឹងម៉ែទេកូនប្រុសម្ដាយកូននៅក្មេងសេចក្ដីណាម្ដាយមិនឲ្យកូនទៅទេណាកូនម៉ែយល់ព្រមឲ្យកូនទៅបើកូនទៅហើយមានគ្រោះថ្នាក់ដល់បាត់បង់ជីវិតក៏ពួកគេមិនមកធ្វើបាបដល់ម៉ែដែរណាមែនហើយម៉ែម៉ែមិនឲ្យកូនទៅទេកូនអាណិតម្ដាយផងម្ដាយមិនចង់ឲ្យកូនឃ្លាតឆ្ងាយត្រូវឡើយឆ្លប់ក៏
ើម្បីឲ្យសមនឹងមុខរឿងរបស់កូនដែលម៉ែហាមិនស្ដាប់នោះណាម៉ែមែនហើយម៉ែនេះបើសិនជាកូនមានសំណាងទៅរកឃើញហើយតែបានយកមកយើងក៏បានរួចខ្លួនទាំងអស់គ្នាដែរហើយហើយស្អីក៏តែជួយចិញ្ចឹមយើងណាម៉ែទេទេកូនម៉ែម៉ែមិនបណ្ដោយឲ្យកូនសងព្រីងរបៀបនេះទេបាលួងនឹងឈួតស្រឡាញ់ស្រីនឹងដំរីដីឥតដែលកូនគ្រាន់តែធ្វើលួងលោមប្អូនឲ្យបាត់យំប៉ុណ្ណោះទុកឲ្យស្ដាច់នឹងដេកអោបដីឥតនឹងទៅចុះកូនម៉ែមិនឲ្យកូនទៅទេហ៎នេះញ៉ាំបាយនឹងចំណីដែលម៉ែខ្ចប់មករកកូននេះទៅណាយើងនៅគេងក្នុងព្រៃនេះហើយទៅផ្ទះក៏មិនទាន់ដែរចឹងអត់ទៅវិញទេម៉ែណាកូនអឺយើងមិនបាច់ទៅទេសម្រាប់នៅកន្លែងហ្នឹងហើយញ៉ាំទៅកូនបាទម៉ែអ្ហាចាំមិនកូនខ្ញុំឈួរដល់ហើយរូបអស់ហ្នឹងខ្ញុំចេះតែធ្វើទៅទេអុយអើមិនក៏ស្បាច់ហ្នឹងថាប្រកបជាមានហើយទៅខ្ញុំធ្វើកើតហើយខ្ញុំអត់ដើរឃើញដែរដឹងហងអ្ហាចេះតែថាតាមតែក្តីស្រមៃរបស់ខ្លួនទៅណាកូនមកញ៉ាំហើយមកគេងកាយភ្លើងម៉ែទៅណាចាំម៉ែបំពេណាកូនគេងទៅគេងទៅកូនម៉ែអីតាប់ម៉ែពេជាងទៅខ្ញុំស្ដាប់អាគេងទៅកូនលេងម៉ែអីដល់ហើយខ្មិចមួយស្លេសិន
ញមិនជឿទេបើឯងមិនដឹងមិនដាល់ឃើញក៏ឯងធ្វើមិនកើតដែរដូច្នេះបើឯងនៅតែលាក់អញនឹងសម្លាប់ចោលអស់មួយពូជទេទេកុំសម្លាប់ខ្ញុំកុំសម្លាប់ម៉ែខ្ញុំខ្ញុំទៅហើយខ្ញុំទៅហើយខ្ញុំយល់សពទីតាខ្ញុំនៅមិនបានទេចិនផៃអូនចិនផៃនេះក្រោកឡើងណាណាខ្ញុំធ្វើអីកុំកុំមកខ្លាំងពេកណាស់ទីញ៉ាចេញទៅរកដំរីនឹងនឹងស្អីនោះណាអូអត់ប្រាប់ម៉ែទេតែប្រាប់គាត់អត់ឲ្យយើងទៅទីបើមិនប្រាប់ខ្ញុំអត់ទៅដែរចុះអូនសន្យាជាមួយស្ដាច់មិនអូននឹកឃើញហ៎នឹកឃើញថាម៉េចបើមិនទៅយកមកតាមសម្លាប់អស់ទាំងពូជហ្នឹងអូនសុកចិត្តឲ្យគេសម្លាប់ទាំងម្ដាយយើងដែរអត់ទេអាបើចឹងចេញទៅអូនតោះអ្នកម្ដាយអូនទាំងពីរសុំលាអ្នកម្ដាយសិនហើយកូនមិនអាចនៅបានទេសូមអ្នកម្ដាយអភ័យទោសឲ្យកូនខ្ញុំជុំនេះអស់ចិនថៃបែរទៅអូនបាទទៅចិនផាត់ចិនថៃកូនយីកូនខ្ញុំទៅណាអញ្ចេះចិនផាត់ចិនថៃយីចិនផាត់ចិនថៃកូនកូនទៅណាហើយអោះព្រះអើយកូនខ្ញុំប្រកាសជាលួចរត់ទៅរកដំរីក្បាល3កណ្ដឹង3000និងនាងកេតសង្វាននោះហើយកូនឯងមិនដេចឡើយក៏កូនដាច់អាល័យពីម្ដាយយ៉ាងនេះកូនទាំងពីរ
ដែលម្ដាយទុកជាតន្ត្រីសម្រាប់បំភ្លៃអារម្មណ៍ឲ្យបំភ្លេចនៅការជឿចាស់អីហើយកូនឃ្លាតពីម្ដាយទៅឆ្ងាយអស់ហើយកូនអើយម្ដាយមុខជាស្លាប់មិនខានទេចិត្តណផាត់ចិត្តណផាយលោកអ្នកនាងស្ដាប់ជាទីមេត្រីលខោនបាសាក់រឿងដំរីក្បាល3កណ្ដឹង3000ភាគទី1ដែលលោកអ្នកនាងទើបតែបានស្ដាប់អំបញ្ញមិញនេះចាប់តែប៉ុណ្ណេះសូមអញ្ជើញតាមដានស្ដាប់ភាគទី2នៅពេលក្រោយទៀតសួស្ដី